មន្ត្រីកងរាជអាវុធហត្ថខេត្តកំពង់ស្ពឺម្នាក់រងការចោទប្រកាន់ថាលាក់បំពួននិងបង្វក់ពលរដ្ឋក្នុងខេត្តឲ្យលែងឆ្នោតវៀតណាមខុសច្បាប់ចាតើគេបង្វក់យ៉ាងម៉េចយើងនឹងចូលទៅមើលទាំងអស់គ្នាចាអ្នកវក់និងលបែងចាក់កន្ទុយលិចវៀតណាមនៅខេត្តកំពង់ស្ពឺក្រោមចាក់អស់លុយក្រោយពេលដែលចាក់អស់លុយបានប្រាប់អ្នកសារព័ត៌មានយើងឲ្យដឹងថាមន្ត្រីកងរាជអាវុធហត្ថម្នាក់ដែលមានឈ្មោះថាអ៊ុងរទ្ធីគឺជាមេឆ្នោតក្នុងខេត្តកំពង់ស្ពឺដោយប្រមូលលុយបានរាប់រយលានរៀលក្នុងមួយថ្ងៃមួយថ្ងៃពីអ្នកចាក់នៅតាមបណ្ដាភូមិជាច្រើននៅក្នុងខេត្តកន្លងមកដោយសារតែការកាំងមុខរបរមួយនេះហើយបានធ្វើឲ្យស្ត្រីម្នាក់ឈ្មោះង៉ែតជាអ្នករកស៊ីកត់ឆ្នោតនៅក្នុងខេត្តនៅក្នុងផ្សារកំពង់ស្ពឺត្រូវសមត្ថកិច្ចចាប់ដាក់គុកហើយត្រូវគេសង្ស័យនឹងខ្សឹបខ្សៀវពីមាត់មួយទៅមាត់មួយថាព្រោះតែរឿងកត់ឆ្នោតបានហើយមិនដាក់បន្តឲ្យទៅមេធំឆ្នោតក្នុងខេត្តកំពង់ស្ពឺអ្នកចាញ់ឆ្នោតដដែលបានឲ្យដឹងទៀតថាមជ្ឈបាយក្រុមចាក់ឆ្នោតវៀតណាមគឺគេប្រើកម្មវិធីបណ្ដាញសង្គមមួយដើម្បីផ្ដល់ទិន្នន័យលេខចាក់និងចំនួនទឹកលុយដែលបានកត់លើក្រដាសតាមគោលដៅកូនកញ្ច្រែងដោយកូនកញ្ច្រែងជាអ្នកថតផ្ញើឲ្យមេជាអ្នកប្រមូលមុនម៉ោងចេញលទ្ធផលឆ្នោតតាមប៉ុស្តិ៍នីមួយនីមួយទោះជាល្បីល្បាញយ៉ាងនេះក្តីលោកអ៊ុងរទ្ធីបានបដិសេធជារឿយៗថាខ្លួនមិនពាក់ព័ន្ធនោះទេតែជាមុខរបររបស់ប្រពន្ធទៅវិញឥឡូវយើងស្ដាប់សម្ដីរបស់លោកអ៊ុងរទ្ធីទាំងអស់គ្នាចា៎មែននេះសម្ដីរបស់ជីវកចា៎មេនេះឆ្នាក់ការនៅកន្លែងជីស្គីនេះចា៎ចា៎អូកូនកូនឯងស្គាល់លេខមេខ្មែរហ៎តែជួបគាត់តិចណាមេចាប់បើឆ្នាំខ្មែរមិនអើហៅជួបមេខ្មែរហ្នឹងបើខ្ញុំទៅកាត់បានបានដែរគេមកថតមកនៅសានេះឥឡូវកូនឯងទៅទៅនោះតិចមើលអត់អីខ្ញុំថតយកតែគាត់ទេហើយអានឹងអានេះខ្ញុំមានក្រុមហ៊ុនបាទក្រុមហ៊ុនផ្នែកផ្សេងអញ្ចឹងឲ្យគាត់ជ្រកក្រោមក្រុមហ៊ុនណៃហ្នឹងក៏មានបញ្ហាដែរតែមិនពាក់ព័ន្ធដែរខ្ញុំហៅគាត់ថាឲ្យខ្ញុំកត់ទេបាទខ្ញុំហ៊ានកត់ទេបើគាត់គេថាគាត់ព្រោះអាជ្ញាប័ណ្ណហ្នឹងធ្វើគាត់បានគាត់ថាគាត់ទៅព្រោះខ្ញុំទៅកត់គាត់ប្រហែលកន្លះខែណាមេចា៎គួររំលឹកថារឿងលបែងកន្ទុយលេខវៀតណាមកើតពេញបន្ទុកនៅក្នុងខេត្តកំពង់ស្ពឺតែការបង្ក្រាបហាក់បីដូចជាស្ងាត់ស្ងាត់ដោយអ្នកខ្លះយកលេសថាជាឆ្នោតខ្មែរមានច្បាប់តែបើមេខុសខ្សែគេគំរាមចាប់ឆ្នោតខុសច្បាប់អនុវត្តនីតិវិធីបាទអញ្ចឹងបានត្រូវស្រីម្នាក់នោះត្រូវបានជាប់គុកដោយសារបើកគេហៅថាកត់ឆ្នោតបាទកត់ឆ្នោតទៅអត់យករ້ອຍមេធំបាទគឺលោកអ៊ុងរទ្ធីនោះបាទដែលប្រកាសឆ្លោយដាក់ថាប្រពន្ធគាត់អ្នករកស៊ីបាទប្រពន្ធលោកអ្នករកស៊ីនឹងឲ្យដែលខុសច្បាប់ដល់អញ្ចឹងដល់ឲ្យពេលលោកជាមន្ត្រីរាជអាវុធហត្ថទៀតមានណាហ៊ានទៅចាប់ចា៎បាទលោកខ្លាំងហើយបាទអញ្ចឹងធ្វើឲ្យរឿងអាស្រូវនោះកើតឡើងដដែលដដែលឲ្យទៅចាប់អ្នកតូចតាចកូនកញ្ច្រែងនោះដល់ឲ្យពេលមេរួចខ្លួនរហូតចា៎ស្រោជ្រោកក្រោមផ្លាកយីហោដល់ឲ្យពេលមើលដល់ឲ្យពេលចាប់ដើមអ្នកសារព័ត៌មានចុះទៅថតតឆ្លោយដាក់គ្នា